ប្រជាពលរដ្ឋ៣គ្រួសារនៅក្នុងក្រុងប៉ៃលិនខេត្តប៉ៃលិនបានចោទអាជ្ញាធររំលោភយកដីធ្លីក្រុមប្រជាពលរដ្ឋក្រីក្រយ៉ាងហោចណាស់ចំនួន៣គ្រួសាររស់នៅក្នុងភូមិកូនភ្នំសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនកាលពីពេលថ្មីៗនេះបានចោទប្រកាន់អាជ្ញាធរថាបានឃុបឃិតគ្នារំលោភយកដីដែលពួកគាត់បានរស់នៅនឹងអាស្រ័យផលជាយូរឆ្នាំមកហើយ ក្រុមអ្នកភូមិទាំងនោះបានលើកឡើងថាពួកគាត់បានរៀនដីនិងតាំងទីរស់នៅតាំងតែពីសម័យធ្វើសមាហរណកម្មឆ្នាំ1996-1996មកម្ល៉េះនៅលើដីទំហំ70គុណនឹង100ម៉ែត្រប៉ុន្តែពេលនេះស្រាប់តែមានអាជ្ញាធរមកបោះបង្គោលគាត់យកដោយអះអាងថាយកទៅធ្វើសាលាក្រុងដោយផ្ដល់ដីជាថ្នូរទំហំត្រឹមតែ10ម៉ែត្រគុណនឹង20ម៉ែត្រ ដែលនេះគឺធ្វើឲ្យពួកគាត់មិនអាចទទួលយកបានដូរឡើយពាក់ព័ន្ធទៅនឹងបញ្ហានេះលោកឈុំហឿនមេភូមិកូនភ្នំបានទទួលស្គាល់ថាប្រជាពលរដ្ឋទាំងនោះបានរស់នៅលើដីនោះជាយូរឆ្នាំមកហើយហើយរឿងដកដីនោះគឺខាងសង្កាត់អូតាវ៉ៅនិងក្រុងទេចំណែកឯលោកសួនអូន ចៅសង្កាត់អូតាវ៉ៅក៏បានឲ្យដឹងផងដែរថារឿងដកយកដីប្រជាពលរដ្ឋនោះគឺខាងសាលាក្រុងទេយ៉ាងណាក៏ដោយលោកលោលុយអភិបាលរងក្រុងប៉ៃលិនបានបញ្ជាក់ថាខាងអាជ្ញាធរក្រុងបានដកយកដីភ្នំនោះប្រកាសមែនសម្រាប់ទុកសាងសង់សាលាក្រុងនៅថ្ងៃខាងមុខមិនអាចឲ្យពួកគាត់បន្តប្រើប្រាស់អាស្រ័យផលបានទៀតឡើយ ព្រោះតំបន់ភ្នំជាដីរបស់រដ្ឋហើយនឹងធ្វើការដោះដូរឲ្យពួកគាត់នៅកន្លែងផ្សេងដោយមួយគ្រួសារអាចទទួលបានដីទំហំ10គុណនឹង20ម៉ែត្រឬក៏យ៉ាងម៉េចនោះអាជ្ញាធរនឹងជួយដោះស្រាយមិនឲ្យមានបញ្ហានោះឡើយ